ហើយកុំអីសពគ្រប់មកសិល5ជាហេតុនាំសត្វឲ្យបានកំណត់ជាមនុស្សមែនទេព្រះអង្គតែបច្ចុប្បន្ននេះមាន99%អ្នកសេពសរាតើជួយអ្នកទាំងអស់នោះដោយវិធីណាទៅព្រះអង្គកុំប្រ bạ ក្នុងការយកមនុស្សច្រើនចឹងមកជាបន្ទុករបស់យើងណាយើងទាំងអស់គ្នាដែលយល់ថាសិលនឹងវាល្អចឹងយើងត្រូវតែប្រតិបត្តិឲ្យបានល្អដោយខ្លួនឯងហើយនឹងផ្សាយភីនៅភាពល្អរបស់យើងដល់សង្គមគ្រួសារយើងដល់មិត្តភក្តិយើងតិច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 កុំយកមកប្រទេសយកមកគិតគិតមិនរួចទេគិតមិនរួចទេទាំងអស់នឹងបានសំបីពុទ្ធក៏ព្រះអង្គប្រោះបានតែអ្នកមានឧបនិស្ស័យដែរហ្នឹងហើយហើយអាត្មាក៏សប្បាយចិត្តដែរបើរាល់ថ្ងៃនិយាយប៉ុណ្្នឹងហើយយូរយូរទៅលឺអ្នកគាត់សារភាពថាគាត់លះស្រាគាត់លះអីដោយសារបានស្ដាប់អីចេះសប្បាយចិត្តប៉ិនសួរថាអាត្មាជួយមកប្រទេសបានអត់ទេអត់ទេមិនដែលធានាទេអាត្មាមិនដែលធានាថាត្រូវតែជួយទាំងអស់ណូពុទ្ធក៏ជួយបានតែអ្នកមានឧបនិស្ស័យអញ្ចឹងណាអ្នកមានឧបនិស្ស័យមានន័យថាម៉េចអ្នកដែលមានធាតត្រូវមួយព្រះអង្គហ្នឹងហើយនឹងដាក់ចិត្តដាក់កាយស្ដាប់ព្រះអង្គពយល់ដើម្បីយល់ដឹងហ្នឹងយកទៅគោរពប្រតិបត្តិហ្នឹងឯងអញ្ចឹងគំថាអ្នកយើងប្រកែប៉ុណ្ណាវិធីសាស្ត្រប៉ុណ្ណាប្រហែលអូស្ត្រាលីហ្នឹងបើនិយាយវិជាជួយប្រជាជនគេជួយណាស់ប៉ុណ្ណោះមានអ្នក homeless នៅមានអ្នកអត់ផ្ទះនៅដើរសុំទៀតនោះមានអត់ហើយវាតិចហ្នឹងវិធីសាស្ត្ររងថ្ងៃហ្នឹងមានបយលហ្នឹងឯងឲ្យមនុស្សយល់ពីតម្លៃជីវិតពិតប្រាកដនិយាយដល់រឿងហ្នឹងមានបងម្នាក់នៅខ្មែរហ្នឹងប្រាប់អាត្មាគាត់អាយុសកលសកលអាត្មាអីដែរនោះគាត់ឈប់ផឹកស្រាអញ្ចឹងទៅនិយាយពីមិត្តភក្តិគាត់អង្វរឲ្យគាត់ផឹកវិញអញ្ចឹងណាមិត្តភក្តិគាត់សាមានមានជាងគាត់អង្វរឲ្យគាត់ផឹកវិញកុំធ្វើអញ្ចឹងអីជីវិតវាអត់សប្បាយប្រញាប់អីឃើញទេវាទៅជាអញ្ចឹងឥឡូវមិនមែនជាសម័យអង្វរឲ្យមនុស្សឈប់ផឹកទេណាគឺអង្វរឲ្យមនុស្សផឹកកុំធ្វើអញ្ចឹងអីអើយតែនឹងធ្វើម៉េចទេមិនមែនទៅចាត់ទុកថាមនុស្សផឹកសិតតែមនុស្សអាក្រក់អីតែមិនទៅថាអញ្ចឹងអីទេអានឹងវាជាសិទ្ធិជាសេរីភាពទៅហើយបើថាថាវាគិតពីប្រយោជន៍ទៅវិញមកថាអ្នកផឹកស្រាស្រុកខ្មែរយើងកាត់បន្ថយផឹកភក្តកដាលឧទាហរណ៍ថាមកសប្តាហ៍ហ្នឹងវាអស់ប្រមាណកំប៉ុងអញ្ចឹងទៅកាត់បន្ថយតែមួយកំប៉ុងហ្នឹងក្នុងសប្តាហ៍ចង់ផឹក10កំប៉ុងផឹកទៅប៉ិនកាត់បន្ថយមួយកំប៉ុងប៉ិនទុកមកតម្លៃកំប៉ុងហ្នឹងធ្វើមនុស្សធម៌វិញជួយដូចជាពេទ្យកន្ធបុផាថ្មីថ្មីដូចពេទ្យទំលឺតំណឹងពេតកម៉ាងគោអីសិមរៀបអីចឹងស្តៀងគ្នាទេពេតនោះសិទ្ធិព្យាបាលអត់យកលុយ
ហើយលុយជួយគន្ធបុប្ផាក៏ដោយលុយជួយពេទ្យកុមារអង្គរនឹងក៏ដោយភ្នាក់ច្រើនគឺបានមកពីក្រៅប្រទេសទាំងអស់ហើយសុទ្ធតែក្នុងប្រទេសនឹងក៏ក្រលុយណាស់ទៅថាមិនមែនទេមនុស្សសបោលុយសឹងអីផឹករងថ្ងៃអត់លុយផឹកកើតប៉ិនខណ្ឌយោទៅផឹកតែរឿងខ្លួនឯងហ្នឹងវាអត់ចេះជួយហ្នឹងហើយដើរតួធ្វើអ្នកក្ររហូតដើរទៅសុំគេហ្នឹងសុំពីប្រទេសនេះសុំពីប្រទេសនោះធ្វើអ្នកក្ររហូតណាតួសុំតួអ្នកក្រដល់យើងចេះឲ្យបានខ្លះជាអ្នកមានពុទានផែនមានមិនឲ្យកើតបន្តិចក៏ដោយត្រូវតែឲ្យហ្នឹងខ្មែរយើងជាង10លានអ្នកដែរនេះបរិច្ចាគតែបន្តិចបន្តិចម្នាក់មិនបាច់ទៅយកស្អីពីក្រៅមកទៀតទេឥឡូវថាមួយអាទិត្យផឹក10កំប៉ុងអ្នកខ្លះច្រើនជាងហ្នឹងមកណាខ្ញុំស្មានថាមួយជុំតោះកាត់មួយកំប៉ុងចេញទុក donate ទៅពេទ្យគាត់ថាបុផាទៅពេទ្យកម្មាអង្គរអញ្ចឹងណាសាកមើលមុំល្អមិនបាច់គិតរឿងបាបរឿងបន់ធ្លាក់នរអីទេគិតថាកាត់ផឹកខ្លះដើម្បីធ្វើមនុស្សធម៌ល្អបាត់ហើយអត់មានធ្ងន់ទេសាកធ្វើអញ្ចឹងអត់មានធ្ងន់ទេអឺអញត្រូវចូលប៉ុណ្ណេះអញត្រូវអត់មានអារម្មណ៍ថាចូលទេយើងកាត់បន្ថយតែផឹកទៅធ្វើមនុស្សធម៌កាត់បន្ថយជក់បរិយច្រើនច្រើនបន្ថយមួយថ្ងៃឲ្យវាសល់តិចឡើងតិចឡើងដើម្បីអីអញ្ចឹងអាចណាយឧទាហរណ៍ថាមួយថ្ងៃមួយកញ្ចប់មួយថ្ងៃមួយកញ្ចប់យើងជក់មួយថ្ងៃពីរថ្ងៃមួយកញ្ចប់វិញប៉ុន្តែចណាយប៉ុណ្ណានៅចណាយប៉ុណ្ណឹងដដែលទៅអសល់ពីហ្នឹងធ្វើមនុស្សធម៌មកសាកសាករៀនអញ្ចឹងមកយើងរៀនប្រយុទ្ធមករៀនជួយមនុស្សឈប់រៀនវាយមនុស្សរៀនលើកទឹកចិត្តមនុស្សឈប់រៀនជេរមនុស្សអញ្ចឹងវិញមើលអំសង្គមយើងអាភាពអាក្រក់ហ្នឹងវាតិចទៅលើរៀនជួយឧទាហរណ៍ឃើញគ្រោះថ្នាក់ចរាចរណ៍រៀនជួយរៀនការពារឃើញគ្នាជ្រុះកបបជ្រុះអីអឡានដឹកអីវ៉ាន់វាខាតតនិញខ្ទេចតនិញខ្ទេចអីជួយការពារកុំឲ្យពីណាមកយករៀនជួយអញ្ចឹងវិញមើលកុំរៀនទៅប្រមូលពីគ្នាខ្ទេចខ្ទីអស់នំនេះផ្សព្វផ្សាយអំពើល្អទៅប៉ិនអំពើល្អត្រូវចេញពីយើងហ្នឹងណាពួកអាត្មាធ្លាប់តែលឺមិនដែលឃើញខ្លួនឯងឮអ្នកធ្វើដំណើរផ្លូវពីភ្នំពេញទៅពោធិ៍សាត់បាត់ដំបងអីតាមអាទេសភ្លើងអីណាតាមឡានតាមអីកាលនោះនៅមានខ្មែរក្រហមមានអីទៅពេលទៅផ្ទុះមីនទៅវាដាក់មីនបំផ្ទុះទៅក្រឡាប់អទេសភ្លើងអីជាជនអាក្រក់ក្រណាចេញមកមិនមែនចេញមកជួយឯងណានោះផ្ទឹកទឹកមកវាយស្លាប់ចោលយូរអីវ៉ាន់ហើយខ្មែរអត់ដែលឃើញលើតែគេនិយាយប្រាប់ទូសាហាវណាកុំសង្ឃឹមថាអូឃើញមនុស្សរត់មកគេមកជួយអត់ទេគេមកយូរអីវ៉ាន់ទេឃើញសាហាវឯងពន្សូមនុស្សទាំងអស់គ្នាធ្លាប់ទៅវត្តធ្លាប់ទៅធ្វើបុណ្យធ្វើកឋិនធ្លាប់ធ្លាប់ប៉ុន្តែបុណ្យមែនតើអញ្ចឹងអត់ចេះដាក់យើងរៀនប្រយុទ្ធជួយឈប់រៀនប្រយុទ្ធវាយយើងរៀនប្រយុទ្ធនិយាយពាក្យលើកទឹកចិត្តគ្នាដើម្បីសេចក្តីល្អឈប់រៀនប្រយុទ្ធជេរគ្នាមានប្រយោជន៍អីទេ
ពួកជេរគ្នានៅវារីចម្រើនរីចម្រើនយូរណាស់ហើយពួកអាត្មាកើតមកលឺតែជេរនោះឃើញមនុស្សគ្រោះថ្នាក់ចរាចរណ៍អីហ្នឹងក៏ហៅប៉ូលីសហៅអីយើងមិនហ៊ានចូលទៅខ្លាចពាក្យប៉ុនអីក៏យើងទេហៅប៉ូលីសហៅអីចឹងទៅហ្នឹងសើជួយឃើញណាមកយករបស់គ្នាអីជួយថតសកម្មភាពទប់ស្កាត់កុំឲ្យគេយកអបិសាហាវក្នុងការជួយម្ដងមកកុំសាហាវតែឃើញស្លាប់គ្នាកណ្ណាគ្នាបុកអីតិចតួចរស់តែគ្នានៅបន្តិចមិនបានវ័យគ្នាងាប់ចឹងរៀនជួយសង្គ្រោះជួយទាំងសងខាងជួយទាំងអ្នករងគ្រោះព្រោះការបុកគ្រោះថ្នាក់ចរាចរណ៍ក្រាន់តែជួយខាត់អ្នកដែលបុកគេហ្នឹងកុំវ័យគ្នាអានោះទុកឲ្យច្បាប់ដោះស្រាយទៅពួកយើងនៅលើដងផ្លូវដូចតែគ្នានេះអ្នកវ័យគេកុំភ្លេចណានៅលើដងផ្លូវដូចគ្នាថ្ងៃណាមួយផ្លាត់បុកគេដល់អចេតនានឹងងាប់ដូចគ្នានឹងឲ្យតែបង្កើតអហិង្សានឹងទៅដងគេម្ដងយើងទេអានឹងមើលដោយកាលអីគ្រូសាស្ត្រាចារ្យណាមួយនោះប៉ះគេណាណីឲ្យដល់ឲ្យគេហឺចុះហឺឡើងគាត់ភ័យក៏គាត់ចូលស្រែកមកវ័យឡានភុងផាំងណាមភ័យអរអ្នកនរគ្នាអ៊ីម៉ាជិនតិចមើលប៉ះភពហើយស្រាប់តាមានអ្នកហ៊ុហកមកវៃឡានភុងផាំងភុងផាំងហ៊ានហ៊ាននៅនេះទៅសិនហើយអានឹងទាំងអស់តែគ្នានោះតែម្ដងគេម្ដងយើងទេឲ្យយើងទៅសាបព្រោះពូចក្ដៅគង់កើតភ្លើងទេឲ្យទៅសាបព្រោះពួកភ្លើងគង់ឆេះខ្លួនទេនឹងវងចំណៈចមករាចិត្តផ្ទះកណាក៏មានដែរសែនអត់ប្រយោជន៍នឹងហ្នឹងហើយតែយើងបរិគំនិតអ្នកយល់ដឹងឲ្យច្រើនទៅយូរយូរព្រោះមនុស្សចេះក្នុងសង្គមរបស់យើងហ្នឹងហើយគេអត់គិតរឿងខុសត្រូវទេគេគិតតែខាងណាច្រើនធ្វើម៉េចគេចឹងអស់ហើយសិមនុស្សចកទាំងអស់មិនដែលមានរឹសចាក់ខ្លួនឯងខ្មែរឲ្យឈ្មោះចឹងចុះមនុស្សដែលឃើញគេធ្វើអីធ្វើនឹងដែរធ្វើអីធ្វើនឹងដែរដូចថាឲ្យតែខាងណាច្រើនទៅនឹងណាមនុស្សណែតាមទឹកទេសំណាត់មនុស្សសំណាត់អត់មានរឿយសំណាត់ទេពាក្យស្គាល់ពាក្យសំណាត់ទេអ្នកនៅតាមបឹងតាមមានស្រះធំធំអីស្គាល់តែពាក្យសំណាត់វារស័តកតិចកទីតិចតិចវាសំណាត់កកកលើទឹកនឹងវាអត់មានរឿយមនុស្សហ្នឹងឯងមនុស្សសំណាត់ច្រើនមនុស្សចកនឹងច្រើនអត់មានមនុស្សដើមកគីអត់មានមនុស្សដើមបេងដើមអីទេអត់មានមនុស្សចាក់រឹសខ្លួនឯងរឹសខ្លួនឯងឯខ្យល់ទៅណាកោងផ្លេតវត្តមកវិញកោងផ្លេតវត្តមកវិញឧទាហរណ៍ថាឥឡូវដូចនៅក្នុងក្រុមគ្រួសារយើងអឥឡូវគេត្រូវសែនបើយើងមិនចូលរួមវាអត់កើតទេចូលរួមគ្រាន់តែឲ្យគេសប្បាយចិត្តប៉ុនអត់ទេណាចិត្តអត់ទៅឯងគ្រាន់តែធ្វើរួមដូចខ្យល់បក់វូបកោងផ្លេតឯងស្ងប់ខ្យល់វត្តមកវិញយ៉ាងម៉េចគឺអញ្ចឹងខ្លួនឯងមិនជាមនុស្សរឹងតឹងទេទន់ភ្លន់ទៅតាមខ្យល់ក៏ប៉ុន្តែអត់បាក់បើយើងរឹងពេកអាចបាក់អានឹងដូចរឿងគេអានឹងអាត្មាចង់ជម្រាបអ្នកយល់ដែរ
អ្នកស្ដាប់ទៅយល់យើងកុំតើឆ្លោះយើងកុំតើប្រកែកយើងកុំតើអីនឹងតម្រង់ទៅការប្រតិបត្តិរបស់យើងហើយយើងគិតថាណ៎ណាអូសបានយើងអូសនៅនឹងអូសមិនបានទុកសិនកំរឹងកំរឹងកំព្រឹសអាចខូចប្រយោជន៍មានតំណះតោះតេងក្នុងគ្រួសារអីក៏មិនល្អដែរនិយាយពីដើមឈើធំហើយនឹងដើមស្បូវដើមឈើធំគេមើលងាយដើមស្បូវណាដើមស្បូវដើមអីហ្នឹងដែលវាទន់ទន់ណានៅក្បែរស្ទឹងហ្នឹងដើមឈើធំហ្នឹងគេបានខ្ពស់គេបានរឹងគេមើលងាយដើមតូចតូចទន់ទន់ហ្នឹងដល់ខ្យល់ព្យុះមកមានណាខ្យល់មកនិយាយពីដើមស្បូវហ្នឹងឲ្យទន់ចឹងហ่ะដើមឈើនោះដល់ខ្យល់ខ្លាំងមកមានដូលភីងដល់ដូលភីងស្ងប់ខ្យល់ដើមស្បូវឡើងមកវិញឯនោះបាក់ជើងចង្អាងចឹងទន់ភ្លន់ក៏ប៉ុន្តែកុំទន់ជ្រាយរឹងមាំមិនរឹងរូសនឹងពាក្យហ្នឹងគេនិយាយមែនពាក្យអាត្មាហ្នឹងប៉ុន្តែត្រូវផ្ទះប្រែប្រួលតាមកលៈទេសៈរតនៈហ៊ុននាងខ្ញុំចង់សួរថាតើការជូនបុណ្យទៅអ្នកមានគុណខុសឬត្រូវបន្ទាប់ពីយើងបានធ្វើបុណ្យហើយហើយចង់ឲ្យអ្នកមានគុណគាត់មានចិត្តត្រេកអរសប្បាយរាល់ថ្ងៃវាខ្លាំងមកជាប្រប័យនៃទៀតណាជួនកាលយើងអត់ទាំងมันខុសឯងប៉ុន្តែ the way វិធីសាស្ត្រដែលយើងធ្វើខ្លះវាមិនអាចធ្វើឲ្យគាត់ជ្រះថ្លាបានចែកបុណ្យពាក្យតែចែកបុណ្យនៅលើពាក្យនិយាយហៅថាបតិទានចែកចំណែកបុណ្យមានន័យថាយើង describe ពរណីពីសេចក្តីល្អដែលយើងបានធ្វើនឹងឲ្យអ្នកស្ដាប់នឹងគាត់ត្រេកអរដែរជាមួយនឹងសេចក្តីល្អនឹងយើងចង់បណ្ដោះចិត្តគាត់ឲ្យចេះគ្រប់គ្រងសេចក្តីល្អគ្រប់គ្រងអំពើល្អដល់ពេលបយលប្រាប់គាត់ចឹងទៅក៏គាត់ត្រេកអរជាមួយយើងទៅគាត់សាធុក៏ដោយមិនសាធុក៏ដោយប៉ុន្តែចិត្តនឹងវាអរជាមួយយើងនឹងសួរតែគាត់បានទេបានហើយនោះបានត្រង់អរនឹងឯងមានបានស្អីអាត្មាលើកឧទាហរណ៍ទីហោថាយើងទៅមើលរឿងកំ pl ែងយើងសោចសบายណាណាអាហ្នឹងទួសบายអាថ្មឧទាហរណ៍ដូចប៉ុនចុះកាណាដូចណាសบายហើយដល់ពេលយើងមកយើងនិយាយប្រាប់មិត្តភក្តិយើងនិយាយប្រាប់នារីម្នាក់អូរឿងយប់មិញលេងតែអញ្ចឹងមើលទៅគាត់ដូចជួចគេលេងអីខ្លះដល់និយាយគាត់សើចដែរមួយយើងអញ្ចឹងទៅសួរថាគាត់បានសบายដែរទេថាបានតាពីព្រោះអីគាត់បងអោនទៅរឿងហ្នឹងដែរតែបើគាត់អត់ចូលរឿងចូលចាក់រឿងហ្នឹងទេយើងនិយាយមកគាត់ខឹងទៀតណាដូចគ្នាអញ្ចឹងយើងចែកបុណ្យចំណែកបុណ្យឬក៏ពពណ៌នាសេចក្តីល្អដែលយើងបានធ្វើចំពោះនរណាម្នាក់យើងត្រូវមើលបុគ្គលដែរបើសិនគាត់អត់សប្បាយចិត្តទេមិនយាយទេនិយាយឲ្យនាំគាត់ខឹងកើតបាបទៀតអញ្ចឹងណាវាទល់តែមើលថាតើគាត់ពេញចិត្តនឹងអំពើបែបហ្នឹងដែរអត់ទេបើគាត់មិនតន់ពេញចិត្តទេមិនតន់អាចចែកអីធ្វើម៉េចឲ្យគាត់ចែកត្រីអរនឹងសេចក្តីល្អសិន សុភ័ក្រសុកនឹងបាយក្រហមញោមភ្លៀនឹងស្អីគេអូអានឹងគេយកទៅថ្វាយខ្មោចថ្វាយអីគេធ្វើមានពណ៌ក្រហមមានពណ៌សអីចឹងទៅបាយធ្វើម្ដុំម្ដុំចឹងទៅបាយតណើបនឹងយកឲ្យខ្មោចថ្មអ្នកយកទៅមេបូរាឈៀវ
ព្រះអង្គតើប្រពុតមិនឲ្យមានជំនឿលើក្បួនតម្រាឬក្បួនតម្រាមិនអាចដឹងពីអនាគតបានតម្រាយការទាយទាយតាមតម្រាចាតាមចំណាំជួនក៏វាត្រូវជួនក៏វាខុសចឹងទៅដែលវាខុសពីអំណាចឈានឬក៏អំណាចអភិញ្ញាចិត្តបើគ្រាន់តែរៀនតគ្នាជាលក្ខណៈទស្សទាយអាហ្នឹងវាតេទាយតាមតំណើរដែលកំណត់មកចឹងវាអាចត្រូវដែរមិនមែនថាមិនត្រូវទេព្រោះមានក្បួនវាចឹងដែរហើយក្បួនវាហ្នឹងក៏កំណត់ទៅតាមដំណើរធម្មជាតិហ្នឹងដែរហើយក្បួនដែលវាមានពិតប្រាកដពជាគេអាចដឹងទៅអនាគតមានស្អីកើតឡើងមានស្អីកើតឡើងក៏មើលតាមតារាសាស្ត្រមើលតាមអីចឹងទៅមិនមែនថាមិនត្រូវសោះទេបើគាត់ថានៅក្នុងមាគារបស់ពពុទ្ធដែលព្រះអង្គឲ្យយើងគិតហ្នឹងតែយើងខ្វាយខ្វល់រឿងហ្នឹងពេកយើងវាខ្វល់អត់ប្រយោជន៍រឿងវាមិនតាន់មកដល់ហ្នឹងហើយហើយសម្បីព្រះសម្មាសម្ពុទ្ធហ្នឹងក៏ព្រះអង្គព្យាករដែររឿងនេះវាកើតឡើងចេះឡើងចុះប៉ុន្តែដល់ពេលព្រះអង្គបង្រៀនព្រះអង្គអត់បង្រៀនអញ្ចឹងផងអនាទេសនាបរិហារយៈអតិបរិហារឬកុសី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 ព្រះអង្គអត់សើហ្នឹងសម្បីវិខសង្ឃមានរិទ្ធព្រះអង្គអត់រឹងឲ្យប្រើហ្នឹងចង់បញ្ចប់ព្រះអង្គសរសើរតិការពន្យល់ធម៌ដោយសតចិត្តកុំឲ្យមនុស្សច្រឡំបើវិខអង្គយកអរិទ្ធបរិហារដូចខ្លួនឯងបានឬក៏ការប្រមាលមើលនេះប្រមាលមើលនោះយកទៅប្រើមនុស្សអត់ចូលទៅរកសច្ចធម៌ទេយកមកពឹងហ្មងឥឡូវឧទាហរណ៍ថាឥឡូវអាត្មាចេះហោះចឹងណាឧទាហរណ៍អាត្មាចេះហោះគួយគួយគួយអលេខសុលវុតទៅបាត់ចឹងទៅសួរថាមិនដឹងថាមនុស្សមកសុំស្អីពីអាត្មាទេណាហ្នឹងគួយគួយគួយរេកមៀតធំចឹងទៅហោះព្រួយទៅនេះដល់លើទឹកព្រួយទៅនេះហើយសារអាត្មាអង្គុយនិយាយសច្ចធម៌បើស្ដាប់គ្មានទេប្រកាសជាមកសុំស្អីហើយអញ្ចឹងហើយបានព្រះអង្គអត់ឲ្យអត់ឲ្យប្រើទេតកាណាប្រាអាការភាពខ្លាំងបកាយស្អីស្អីនោះមនុស្សគ្មានទៅរកសច្ចធម៌ស្អីទេទៅរកបកាយយកតែមកមើលដូចអ្នកធ្វើឥឡូវហ្នឹងគ្មានឃើញចេះហោះស្អីផងនោះមនុស្សក្បោលក្បាលទៅរកមុំទៅចេះហោះទៀតងាប់ហើយព្រះអង្គមិនមែនថាមិនឲ្យជឿទេមិនឲ្យក៏មិនបានទេតែនិយាយមកថាដរាបណាមិនដឹងសេចក្តីពិតនៅតែជឿគេអញ្ចឹងប៉ុន្តែដឹងទេលែងជឿហើយទីហោថាគេក៏ហក់ថានឹងនាងពួនអញ្ចឹងណាឧទាហរណ៍ហើយគេប្រាប់ថានឹងប៉កែរឿងរឿងមួយពលនេពីការលក់ទឹកឃ្មុំអូទឹកឃ្មុំនឹងសុតណាសុតល្អសុតល្អចឹងអ្នកតេញហ្នឹងក៏គាត់ជឿថានឹងសុតល្អមែនព្រោះហិតទៅមានក្លិនឃ្មុំមែនដល់គាត់យូរទៅគាត់ភ្លក់ដល់ភ្លក់ហីផ្អែមល្អគាត់ផ្លាត់មាត់ផ្លាត់មាត់ហីផ្អែមមិនខ្ញុំដាក់មេស្កច្រើនស្ងអីគេផ្លាស់ប្ដូរភ្លាមអាមុនហ្នឹងគេកុហកមកក៏យើងជឿទៅ
យើងហាមឲ្យជឿមិនបើគេនិយាយចឹងហើយទៅហាមឲ្យជឿមិនបើគេនិយាយវាសុំហេតុសុំផលចឹងឲ្យជឿមិនហាមឲ្យជឿមិនបានទេព្រះអង្គឲ្យតែដឹងពិតទេដឹងពិតហើយណៃជឿទេជឿទៅដល់ដឹងពិតផ្ទុះចេញពីមាត់អ្នកថាចឹងមកជឿថានឹងសុទ្ធទៀតដែរទៅបង្ខំថាជឿទៀតទៅជឿថាសុទ្ធទៀតទៅបង្ខំឲ្យជឿចឹងបានដែរណូអត់បានទេរតនា CH កណាយល់សប្តិឃើញបងស្រីបង្ការរបស់កណាកំបុតក្បាលតើកណាគួរធ្វើបែបណាទៅតាំងពីកណាបានស្ដាប់លោកគ្រូថាកណាមិនដែលជឿលើយល់សប្តិទេតែនេះលើកទី1សម្រាប់ជីវិតកណាតែយល់សប្តិបែបនេះហើយអ្នកតែកំបុតនោះគឺជាបងស្រីកណាយល់សប្តិម្ល៉េះដងរឿងការយល់សប្តិហ្នឹងវាមិនដឹងថាវាមានហេតុអីយើងក៏វាមិនដឹងដែរហេតុនៃការយល់សប្តិវាមាន4មានដោយសារយើងល្វើល្វាយគិតអីអញ្ចឹងទៅបើអាត្មានេះយល់សប្តិឃើញងាប់ម្ល៉េះដងវាមិនឃើញស្អីបើគេនិយាយពីកំរោលនិយាយពីអីអាហ្នឹងគេឃើញដល់ឆ្ងាយទៅគេឃើញកបុតក្បាលអាហ្នឹងគេមិននិយាយពីយល់សប្តិទេប៉ិនបើយល់សប្តិវាឃើញស្អីក៏បានដែរមិនមែនទេទៅជួនកាលយើងអត់ស្រួលខ្លួនក៏វាយល់សប្តិទៅជួនកាលពួកអមនុស្សវានិមិត្តឲ្យឃើញទៅជួនកាលកម្មរបស់យើងនិមិត្តឲ្យឃើញទៅប៉ុន្តែបើយើងកើតការសង្ស័យវាគ្មានអីក្រៅពីចម្រើនសេចក្តីល្អទេហ្នឹងហើយទាំងយើងខ្លួនយើងហ្នឹងក៏យើងធ្វើសេចក្តីល្អទៅហើយឲ្យបងស្រីហ្នឹងក៏លះបង់ស្អីដែលជាសេចក្តីអាក្រក់នៅក្នុងចិត្តហ្នឹងទៅចម្រើនមេត្តាធម៌ក្នុងចិត្តចឹងទៅកាត់បន្ថយការខឹងការក្រោធនោះហ្នឹងហើយរៀនឲ្យអភ័យដល់សត្វអីចឹងទៅមានអីក្រៅពីប៉ុណ្ណឹងទេកុំតរោស្អីអ្នកធ្វើស្អីនឹងកុំអាចគេចពីគ្រោះបានដែរសំអាងសាលាឆាន់ដែលសាងសង់ដោយឈើហើយបានវេប្រគេនសង់លុះសម័យក្រោយមកក៏រុះរើចោលធ្វើថ្មីមានពុទ្ធបរិស័ទមកជាវយកឈើដែលបានរុះរើចោលនោះពីវិចារតិការវត្តយកទៅប្រើប្រាស់នៅក្នុងផ្ទះតើខុសទាស់រឿងណារបស់ទិញមានអីប៉ុន្តែគ្រាន់ថាបើនិយាយមែនទែនថាអាហ្នឹងបើយើងជួជារបស់ដោះដូរពោះជាគរុភ័ណ្ឌទៅតម្លៃហ្នឹងឲ្យវាត្រូវជាមួយនឹងរបស់ហ្នឹងមែនទែនកុំទៅទិញគេងចំណេញគេងអីអាងទៅរបស់ហ្នឹងវាសល់អញ្ចឹងណាជារបស់ដោះដូរប៉ុន្តែបើនិយាយពីឲ្យមិនបានអីមិនបានរបស់គ្រូផុនហ្នឹងគាត់ឲ្យមិនបានចែកក៏វាមិនបានប៉ុន្តែបើគិតថាជារបស់ដោះដូរក្នុងតម្លៃដដែលដើម្បីធ្វើរបស់គ្រូផុនដដែលអាហ្នឹងអាចប៉ុន្តែបើដីអីហ្នឹងមិនបានទេអឺអាត្មាវាខានមើលវិន័យកន្លែងហ្នឹងយូរមិនសូវច្បាស់ដែរកន្លែងហ្នឹងប៉ុន្តែ feeling នៅ feeling ហ្នឹងណាច្បាស់ក្នុងកូពីហ្មងលែងច្បាស់នឹងអ្នកស្ដាប់អាត្មាគិតថាមិនចង់និយាយឲ្យ
ឲ្យយកជាគតិទេតាមគំនិតអាត្មាអាត្មាចង់ប្រាប់ទៅដល់អ្នកលក់ទៅវិញអ្នកលក់តិចច្រឡំខ្លួនឯងជាចៅអធិការហើយលក់របស់នឹងមកទិញអីឆានហ្នឹងអត់បានទេណាប្រយ័ត្នប្រយែងពោះជាគរុភ័ណ្ឌគរុភ័ណ្ឌតាមដែលចាំមកដូរបានដល់គរុភ័ណ្ឌដូចគ្នាមានន័យទៅយកមកប្រើជារបស់គរុភ័ណ្ឌដដែលរបស់រួមដដែលអត់អាចយកមកប្រើជារបស់តខ្លួនទេពោះក្នុងវិន័យមែនទែនទៅមិនចែកថាជាគរុភ័ណ្ឌឬក៏លហុភ័ណ្ឌអីចឹងសម័យលោកប្រែបៃដកទេលោកចែកបើក្នុងវិន័យនិយាយថារបស់ចែកមិនបាននិងរបស់ចែកបានរបស់ចែកបានដូចជាបាយទឹកដូចជាភេសជ្ជៈរបស់តិចតួចផ្លែឈើអីគេប្រគេនសង្ឃប៉ិនបើជាសេនាសនៈជាគាត់ជាសាលាជាស្អីដែលគេវេសង់ហ្នឹងចែកមិនបាននេះនិយាយរួមទៅមិនគួរលក់ទេរបស់ចឹងចឹងធ្វើអីសម្រាប់អ្នកស្នាក់នៅវត្តហ្នឹងមិនអោយវាសង្ស័យច្រើនប៉ុន្តែថាទិញទៅបានឬអត់គេយកទៅអីណាអាត្មាវាលែងច្បាស់កន្លែងហ្នឹងអាត្មាមិនឆ្លើយសុំមិនឆ្លើយកន្លែងហ្នឹងប៉ុន្តែវាជាយោបល់វិញថាបើរស់រើពីអាដេញកត់ធំគ្រូសាលាហើយយើងធ្វើកត់ឲ្យក្មេងនៅទៅនៅវត្តនឹងតដាលទៅលោកនេននៅទៅរោងអីចាស់ចាស់មកសម្រាប់អីវត្តចឹងទៅចាំបាច់លក់ដូរអីយើងគិតទៅណាយើងដើររីទៅពីគេដល់គេយកពីវត្តទៅវិញគិតទៅលក់ទៅវិញវាមិនសមវាមិនសមមកគិតទៅវាមិនត្រូវមិនបាច់គិតវិន័យឥឡូវមិនបាច់គិតវិន័យគិតសមសមវិញទៅវាចំណេញស្អីប៉ុណ្ណាសាលាប៉ុណ្ណឹងយើងធ្វើទៅធ្វើរោងសម្រាកទៅក្បែរវត្តនឹងធ្វើតូបទៅធ្វើអីទៅអ្នកមកសិក្សារៀនសូត្រស្នាក់នៅទៅខកសាមណេរអីលោកស្នាក់នៅទៅដីសល់នឹងធ្វើទៅជារោងសម្រាកបើថាធ្វើអីមិនកើតធ្វើរោងដាក់ឡានដាក់អីក្នុងវត្តនឹងញូវទៅអីបានកន្លែងជ្រកកន្លែងអីក្នុងវត្តវាអត់សង្ស័យអីទេឲ្យតែធ្វើនៅបម្រើដេញផលប្រយោជន៍ក្នុងវត្តដដែលហើយចាំបាច់លក់អាត្មានិយាយរួមទៅឲ្យតែ feeling លក់ចេញពីវត្តហ្នឹងមិនដឹងមិនអាលក្ស៊ីហ្មងឲ្យតែលោកចេះលក់ចេះអីនេះ feel ដូចអាលក្ស៊ីចឹងដូចវាចេះតែគិតតែខ្លួនឯងនឹងរស់ដូចប្រែតគេចិញ្ចឹមចង់និយាយថាគេឲ្យបានបានឆាន់ស្អីក៏សុំវិគេដែរថាងយកលុយទៅទិញគេអាលុយបានពីណាសោះគេឲ្យហ្នឹងហើយដល់ពេលហើយទៅជាលក់ទៅដូរឲ្យប្រជាជនវិញវាដូចវាមិនត្រូវហ្នឹងហើយអញ្ចឹងមិនថ្មារឿងលក់ដូរអីមកជីវិតប៊ូសនេះមិនចេះលក់ទេត្រូវឲ្យឲ្យតាំងពីប៊ូសមកតែមិនឲ្យអត់បើតែវាចិត្តស្រួលឲ្យឲ្យឲ្យខ្ចីឲ្យឲ្យមែនតែនឲ្យតែលក់មួយនឹងលក់មិនចេញហ្មងមានស្អីក៏ចាំចេះលក់ហ្មងពួកគិតថារលក់វាមិនចេញឯងទោះបីជាឥឡូវថឹងអាត្មាទៅទិញកុំព្យូទ័រមួយសិនថាអាត្មាអ្នកទៅទិញលុយនឹងប៉ុនសុបានពីណាគេឲ្យដែរនឹងមានតែរស់ស៊ីណាចាំអាត្មាមានពេលណានោះលោកនឹងម្អងធ្វើបាត់មញេម្អងទៀតឯងឲ្យសងតែវាមិនត្រូវទេខ្វះការអនុគ្រោះពេកហើយរៀនលះឲ្យគ្នាទៅអនុគ្រោះគ្នាទៅ
ហ្នឹងមិនថាឈ្មោះលោកឯងប៉ុន្តែខ្មែរចេះតែគិតឲ្យលោកមួយអង្គកាន់មញ៉េឲ្យទៅចុះពីឡានទៅលោកភ្លេចយកអាឡានហ្នឹងយកមញ៉េលងទៅបាត់ទៅអញ្ចឹងម្ចាស់មញ៉េលោកខឹងលោកឲ្យសងអត់អាចិត្តលក់ទិញនឹងមិនមានហ្មងលោកសង្ឃមង្គួរមានជាមួយកុហកជាមួយអីហ្នឹងយើងតាំងពីទៅបួសមកម៉េះបើថាសភុសុខចិត្តថាខ្លួនឯងទៅទិញអាថ្មីទិញថ្មីឯងទៅដូរមួយអាគេចាស់ដូរតែមាន feeling ថាចំណេញពីគេអត់ដូរដល់ដូរដល់ឲ្យគេនឹងបានស្អីថ្មីពីខ្លួនឯងទៅបានថ្មដូរណាសភៅអញ្ចឹងណាអាត្មាមិនដែលបានទៅរៀនមកអាសភៅថ្មីហ្នឹងទេសភៅវេយ្យាករណ៍ចង់បានអាសភៅចាស់ចាស់គេរៀនហើយហ្នឹងណាចង់បានសភៅថ្មីដូរណាចង់បានអាចាស់ជីវរអញ្ចឹងណាបាទថ្មីមកទៅដូរឲ្យទៅដូរគឺត្រូវតែមានfeeling ឲ្យវាកក់ក្ដៅក្នុងចិត្តមួយថាគេបានស្អីល្អពីយើងទៅមិនដែលគិតថាចង់បានល្អស្អីពីគេមកវិញទេព្រោះគិតថាជីវិតនេះជីវិតគេចិញ្ចឹមជីវិតរស់នៅដោយសារគេយើងចង់ចំណេញអីក្នុងរឿងហ្នឹងវត្តមួយមួយរៃលុយអូធ្វើសិតតលុយគេហើយដល់ពេលគេយកទៅវិញលក់វាអត់ត្រូវ sound not right គឹមសុវណ្ណាគាត់គិតថាបុណ្យនៅឯវត្តណាស់ហើយពាក្យប៉ុនមកនិយាយពីមុនណាស់មនុស្សភាគច្រើននិយាយថាបុណ្យនៅវត្តបុណ្យនឹងចិត្តឈ្មោះនេះឈ្មោះឧត្តមភេទខ្ញុំកណាសូមថ្វាយបង្គំដោយសេចក្តីគោរពខ្ញុំកណាមានសំណួរចង់សួរថាតើប្រទេសកម្ពុជាធ្វើយ៉ាងម៉េចទើបរើសជំរើសណារើសជំរើសរីកចម្រើនដឹងប្រទេសមិនចេះធ្វើខ្លួនវារីកចម្រើនទេអានឹងបើយើងគិតតាមពាក្យសរសេរណាតើប្រទេសកម្ពុជាធ្វើយ៉ាងម៉េចទើបរីកចម្រើនប្រទេសនឹងវាអត់ចេះធ្វើឲ្យខ្លួនវារីកចម្រើនទេទោះតែមនុស្សអ្នកធ្វើវាមិនវារីកចម្រើនអញ្ចឹងណាប៉ុន្តែមនុស្សរីកចម្រើនវាត្រូវមនុស្សនឹងមានអបកតាអបរំល្អពីយើងម្នាក់ម្នាក់ទៅប្រឹងប្រែងអភិវឌ្ឍខ្លួនយើងម្នាក់ម្នាក់នឹងហើយតាមយោបល់អាត្មានឹងចង់ឲ្យយើងទាំងអស់គ្នានឹងថាចង់ឲ្យអញ្ចឹងក៏ដូចវាមិនត្រូវឃើញថាការដែលយើងអង្គុយបន្ទោសគ្នានឹងយូរហើយយូរហើយមែនទេយូរហើយតាំងស្មាកើតមកលើតបតោគ្នាអានេះវាមិនកើតអានោះវាមិនកើតអានេះវាមិនកើតបើអញវិញមិនអញ្ចឹងទេអានេះវាមិនកើតបើអញវិញមិនអញ្ចឹងទេកុំបើទៅធ្វើខ្លួនឯងទៅឥឡូវក្នុងនាមយើងជាអីហ្នឹងជាទស្សនៈរបស់ស្មាថាក្នុងនាមយើងជាអីឥឡូវក្នុងនាមយើងជាកូនហ្នឹងតួនាទីកូនឲ្យបានស្អាតឲ្យបានល្អតួនាទីយើងជាអីតួនាទីយើងជាគ្រូបរៀនត្រូវបរៀនឲ្យបានល្អជាវិជ្ជាជីវៈរបស់គ្រូបរៀនតួនាទីយើងជាអីជាពេទ្យត្រូវធ្វើពេទ្យល្អឃើញទេ
អញ្ចឹងបើម្នាក់ម្នាក់នឹងធ្វើឲ្យត្រូវតាមតួនាទីរបស់ខ្លួនឯងសង្គមនឹងវាល្អឯងអានឹងសង្គមយើងសង្គមយើងហ្នឹងមានតែទៅតាមផ្លូវហ្នឹងឯងព្រោះបើយើងចាំទៅធ្វើនាយករដ្ឋមន្ត្រីហ្មងមិនដឹងកាលទេអូថ្មស្ដាប់អ្នកវិភាគនយោបាយយូបើខ្ញុំបើខ្ញុំជានាយករដ្ឋមន្ត្រីផឹកឈប់ហ្នឹងណានៅមីមីសវឹងអូណាបើខ្ញុំជានាយករដ្ឋមន្ត្រីវិញចេះអញ្ចឹងបើហូតបើខ្ញុំមិនអញ្ចឹងខ្ញុំមិនអញ្ចឹងចាឥឡូវខ្ញុំជាអីហ្នឹងវាមិនហើយហ្នឹងជាប្តីគេម្នាក់ហ្នឹងសមជាប្តីគេអត់ណាជាឪគេម្នាក់ហ្នឹងសមជាប្តីគេឪគេអត់ជាកូនគេម្នាក់ហ្នឹងសមជាកូនគេអត់យើងឃើញគេថាមិនសមណានោះធ្វើធំទៅមិនសមវាធ្វើអញ្ចឹងមិនសមតំណែងហ្នឹងមិនសមធ្វើអញ្ចឹងប៉ុន្តែតំណែងរបស់យើងសមអត់យើងណាយើងខ្លួនឯងសមអត់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនៅនេះអញ្ចឹងចុះវាអញ្ចឹងបើខាងថាវាទល់ខ្លួនយើងម្នាក់ម្នាក់ខ្លាំងដូចឥឡូវយើងចូលអាស៊ានអញ្ចឹងនៅពេលចូលអាស៊ានហ្នឹងការទំនាក់ទំនងគ្នាទាំងការទូតឬក៏ផ្នែកពាណិជ្ជកម្ម business ជំនួញវាត្រូវតារុស្ស៊ីឆ្លងប្រទេសក្នុងហ្នឹងអញ្ចឹងយុវជនយុវនារីយើងតែយើងបានត្រៀមខ្លួនអត់ថាតើយើងនៅឈរចំណុចណាបើសិនជាយើងបង្កើត business មួយជាមួយនឹងបរទេសដែលចូលអាស៊ានហ្នឹងអាស៊ានហ្នឹងយើងបង្កើត business មួយបើយើងអត់សមត្ថភាពបើយើងរៀនបានតិចបទពិសោធន៍យើងតិចតើយើងឈរនៅត្រង់ណានៃ business ហ្នឹងឃើញទេអញ្ចឹងការជួយក្នុងសង្គមវាមិនមែនទាល់តែធ្វើយករដ្ឋមន្ត្រីហ្មងទេមែនទេប៊ីលខ្លួនឯងឲ្យមានសមត្ថភាពម្នាក់ម្នាក់នោះណាខ្ល้ายជាអ្នកមានម្នាក់ហើយមានចិត្តចែកម្លែកវាធ្វើឲ្យរីចម្រើនណាស់ឧទាហរណ៍ដូចសិទ្ធិចែកម៉ាកអីចឹងគាត់ខ្ល้ายជាអ្នកមានហើយគាត់ចិញ្ចឹមមនុស្សប្រមាណ10,000អ្នកដែលធ្វើការនៅក្រុមហ៊ុនរបស់គាត់ដែលស៊ីប្រាក់ខែគាត់ឃើញទេ if បើសិនបើអញ្ចេះបើសិនបើយើងអត់ទេគ្មានបើសិនបើទេត្រូវធ្វើឲ្យល្អបំផុតនៅក្នុងទូនាទីរបស់អ្នកចឹងមើលមេគារបស់ប្រពន្ធចឹងមនុស្សត្រូវមើលខ្លួនឯងឲ្យច្រើនជាងមើលនរណាទាំងអស់ប៉ុន្តែយើងមើលគេច្រើនជាងខ្លួនយើងភ័យច្រើនប៉ុន្តែមេគារដែលត្រឹមត្រូវបំផុតត្រូវមើលខ្លួនឯងឲ្យច្រើនជាងនរណាទាំងអស់ត្រូវ develop ត្រូវអភិវឌ្ឍខ្លួនឯងឲ្យបានល្អឲ្យបានខ្លាំងចង់ដកនាំវងមួយមិនអង្គុយថាគឺត្រូវធ្វើខ្លួនឯងខ្លាំងសិនអត់ទេហោះថាឥឡូវយើងកើតនៅក្នុងភូមិមួយសិតក្មេងៗអត់ចេះអសរយើងចង់បរៀនក្មេងយើងវាក្រដែរបើយើងឧបត្ថម្ភឲ្យក្មេងទៅរៀនវាមិនកើតនឹងអញគិតថាចង់បរៀនក្មេងចុះបើយើងល្ងងទៅបរៀនមិនកើតអញ្ចឹងដបងលះចោលសិនទៅធ្វើខ្លួនឯងខ្លាំងសិនទៅរៀនសិនហើយបានមកបរៀនកើតឃើញទេដំណើររបស់ប្រពុតអញ្ចឹងអត់បន្ទោសដបងភ័យហើយរត់ទៅបួសណាមទៅហើយទៅអ្នកឯងក៏ទៅដែរបានចំណេះវិជ្ជាពេញខ្លួនហើយឃើញមាគានៃការត្រាស់ដឹងហើយបានមកចែកចាយសួរតែព្រះអង្គបានពេញសមត្ថភាពរបស់ព្រះអង្គពេញពេញបឹបចែកមកហើយមនុស្សតែម្នាក់គាត់អស្ចារ្យបៀលខ្លួនឯងតែម្នាក់គាត់
ដំបូងឃើញទៅបួសទុក្ករកិរិយា6ឆ្នាំបៀលខ្លួនឯងតែម្នាក់គត់ពោះបបួលគ្នាវាបាក់ដំបូងអញ្ចឹងបៀលខ្លួនឯងម្នាក់គត់ឲ្យខ្លាំងដើម្បីឲ្យមានសមត្ថភាពចែកគេចែកដំបូងអត់ទៅវាយលុកឯណាឆ្ងាយណាមកចិត្តតថាគតបរិញ្ញទាំងអស់ណាមកចិត្តបញ្ញវគិ5អ្នករួចមកយុះសកលបុត្រសម្លាញ់របស់យុះ50អ្នកបរិញ្ញចេះអស់ហើយដើរផ្សាយចែកអញ្ចឹងដូចបរមាណោទូចឯណាផ្ទុះទៅខ្លាំងណាពុវគុណឬដូចបើនិយាយពីមេរោគវិញវាទូចឯងកុំមើងងាយមេរោគអេតទូចស្ព្រេតពេញខ្លួនតិចងាប់ចឹងស្អីខ្លាំងវាទៅពីម៉ូលេគុលទូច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 ប៉ិនយើងហងាយតាគិតចង់ឲ្យអាធំនឹងដូរហ្មងដូចយើងឃើញដបោកមួយចឹងណាចង់រុញអាដបោកហ្នឹងឲ្យវាដួលប៉ិនតែផ្លិចជាប់កាប់តែបន្តិចបន្តិចហងាយអាត្មាឃើញតែចឹងឃើញមនុស្សស្រែកក្នុងសង្គមចង់ឲ្យអាសង្គមទាំងមូលដូរផឹងហ្មងដូរមិនបានដូរផឹងងប់ណាងប់ណីដូចសម័យពីមុនចឹងដូរពីមួយសម័យទៅមួយសម័យអានេះខ្មាំងអានោះខ្មាំងងាប់ខ្ទេចមិនទៅងាប់តែមនុស្សអីអាហេតុថារចនាសម្ព័ន្ធស្ពានស្អីណានៃផ្ដាច់ឯងចោលខ្ទេចខ្ទីអស់ដាក់មីនដាក់អីដូចញោមស្មាគេឲ្យយកទៅធ្វើក5នោះគាត់ទៅគាត់មានទៅស្អីគាត់ថាទុកជីកផ្ដាច់ថ្នល់អីហ្នឹងគាត់ថាបើចង់រស់ត្រូវតែជីកឲ្យលឿនជីកឲ្យលឿនហ្នឹងបានលាក់ខ្លួនបានមិនអញ្ចឹងខ្មែរក្រហមផ្លោមងាប់អស់លើទៅដាក់ចុះពីឡានពុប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 នាំគ្នាជីកផ្ដាច់ភ្នល់ហ្នឹងគួយឯងដាក់មីនដាក់អីទៅឃើញទេវាមិនស្លាប់តែមនុស្សស្អីបើយើងចងសត្រូវហើយអញ្ចឹងបាននយោបាយណាក៏ដោយតែអ្នកចេញទៅប្រកាសអានេះខ្មាំងអានោះខ្មាំងអាត្មាមិនគ្រប់ត្រួតហ្នឹងហើយពីព្រោះយើងទាំងអស់គ្នាសិនអ្នករងគ្រោះទាំងអស់គ្នាហ្នឹងយើងឲ្យបាក់ណាមួយមកយើងទាំងអស់កើតវាអត់កើតទេក្នុងបាក់មួយនឹងជួងកាញៀតយើងនៅបាក់នេះទៅញៀតយើងទៅបាក់នោះទៅបាក់ទាំងសងខាងសើមានបងប្អូនយើងហ្នឹងហ្នឹងហើយវាមានប្រយោលគ្នាទាំងអស់គ្នាទៅយើងប្រឹងខ្លួនឯងឲ្យវាខ្លាំងខ្លាំងទៅយ៉ាងចង់ដឹងថាប្រទេសរីចម្រើនអត់ត្រូវដឹងថាបុគ្គលម្នាក់ម្នាក់រីចម្រើនអត់ហើយបើនៅតែស្វឹងខួបពេញតែនឹងទេកុំតែឲ្យប្រទេសរីចម្រើនវាមិនរីកទេស្វឹងតែវែពេញតែផ្លូវអញ្ចឹងតែមិនរីកទេអាបាយយមុខពេញតែប្រទេសថាវាមិនរីកទេមិនរីកពួកប្រទេសវារីកពីមនុស្សតាមានរីកពីប្រទេសមកវិញណាអត់ទេហើយយើងឥឡូវយើងសម្លឹងឃើញអូអ្នកដឹកនាំចេះអ្នកដឹកនាំចេះសួរអ្នកដឹកនាំកើតពីណាកើតពីមនុស្សដូចគ្នាហ្នឹងយើងក៏អាចខ្លាចជាអ្នកដឹកនាំអីមួយដែរបើមិនដឹកនាំធំដឹកនាំគ្រួសារដែរឃើញទេចិញ្ចឹមកូនឲ្យតល្អឲ្យកូនរៀនឲ្យបានដល់បណ្ឌិតអនុបណ្ឌិតអញ្ចឹងទៅកូននឹងមានចំណេះវិជ្ជាអាចទៅធ្វើអង្គការនេះអង្គការនោះថ្ងៃក្រោយទៅធ្វើអាយដាមនេះអាយដាមនោះឃើញទេវាទៅពីយើងទៅយើងអត់ចិញ្ចឹមកូនឲ្យល្អផងបើកើតកូនចោលមកតមន់ជួនកាលអត់ទាំងចិញ្ចឹមកូនហ្នឹងឲ្យជាតារីកចម្រើនរីកចម្រើនចាំអាត្មាថាឲ្យអ្នកអាមេរិកខ្លះនិយាយពីស្រែកជួយជាតិជួយជាតិជួយស្អីទេទៅជួយបានតាម៉ាយម៉ាយហ្នឹងទៅពីអាមេរិកទៅហ្នឹងជួនកាលថាទៅជួយខ្មែរជួយខ្មែរមានអីទៅធ្វើបាបក្មេងក្មេង
អ្នកខ្លះទេណាមិនទាំងអស់ទេស្មានតែអញ្ចឹងឯងនឹងទៅជួយស្អីទៅឲ្យគ្នាទឹកភ្នែកទឹកសបោអីចឹងកើតកូនមកមិនដឹងណាចិញ្ចឹមជួយអីបើខ្លួនឯងជួយឲ្យខ្លួនឯងល្អម្នាក់មិនកើតហ្នឹងចឹងបានលឺអ្នកស្រែកថាអញអ្នកជួយអីហ្នឹងដូចរៀងអាម៉េចទេដូចអាលាក់ស៊ីម៉េចទេខ្ញុំកើតដើររំខានតែគេយកក្រេឌីតអ្នកជួយដើរតរៃលុយគេទៅចេះត្រីអរនឹងអ្វីបាក់សៃបណេចរនឹងសួរថាពីមានន័យថាម៉េចហើយអ្វីបានជាការឆ្លាញ់នាំឲ្យមានពីពីប្រែថាចងវេរៀនឹងណាវាកើតពីការចងដល់ចងទៅវាជាប់ដល់ជាប់ជាគំនុំហ่าតាពីអាហ្នឹងប៉ិនពីយើងហ្នឹងឯងយើងអត់យល់អញ្ចឹងឯងយើងយល់ពីវិបាកវិញវិបាកអូស្លាប់អញ្ចឹងទៅអាហ្នឹងមានពីអត់ទេពីគឺសំដៅទៅដល់ស្អីដែលវាជាប់ជាសន្តានស្អប់គ្នាអាតួខឹងក្រោតចងគំនុំហើយវាលះមិនបានហ្នឹងហ่าថាពីវេរៈហ្នឹងដោយគាថាដែលព្រះអង្គត្រាស់ថាអកោឆេមੰងអវតិមੰងអជីនិមੰងអហាសិមេយេចតੰងឧបណៃហន្តិវេរੰតេសੰណសម្មតិបុគ្គលណាចូលទៅចងសេចក្តីក្រោតទុកថានេះជេអញអានេះបហាអញអានេះយករបស់អញចងទុកណាចងទុកចឹងណាអាគេធ្វើហើយហ្នឹងណាចងទុកនោះតងុំនោះហ្នឹងអានេះជេអញហ្នឹងអាកោឆេមੰងអាកោឆេហ្នឹងជេអវតិមੰងនេះវៃបហាអញអជីនិមੰងអានេះឈ្នះអញហ្នឹងអាហាសមេនេះយកបអញចងទុកអញ្ចឹងបងថានេវេរੰតេសੰងនសម្មតិពីរបស់បុគ្គលនោះមិនស្ងប់ទេមិនស្ងប់អីវាអត់ស្ងប់ចិត្តហ្នឹងណាដែលមិនស្ងប់ពីមានតែថាវាមិនស្ងប់ចិត្តហ្នឹងចិត្តហ្នឹងវានៅតែអួលចិត្តហ្នឹងវានៅតែក្តៅក្នុងន័យហ្នឹងអាពីដែលវាជាប់ហ្នឹងអហើយដល់ទៅមកគាថាទៀតអមកកណាត់ទៅទៀតហ្នឹងព្រះអង្គថាអកោឆេមੰងអវតិមੰងអជីនិមੰងអហាសិមេយេចតੰងនូបណៃហន្តិវេរੰតេសោបសម្មតិបុគ្គលណាមិនចូលទៅចងសេចក្តីក្រោតទុកថានេះជេអញនេះធ្វើបាបវាយធ្វើបាបអញនេះឈ្នះអញនេះយកបាបអញអត់ចងទុកដោះស្រាយក៏ដោះស្រាយដោយបញ្ញាអញ្ចឹងទៅមានរឿងរ៉ាវអីដោះស្រាយដោយបញ្ញាប៉ិនមិនចងអាគំនុំនឹងទុកឯងវេរੰតេសោបសម្មតិពីរបស់បុគ្គលនោះរមែងស្ងប់រងាប់ស្ងប់អីវាស្ងប់ចិត្តហ្នឹងអាស្ងប់ចិត្តនឹងឯងហើយស្ងប់ពីហ្នឹងអូចូលមកសំណួរសួរថាហេតុអ្វីបានជាឆ្លាញ់នាំឲ្យកើតពីដែលលើពាក្យចាស់ថាឆ្លាញ់ប៉ុណ្ណាស្អប់ប៉ុណ្ណឹងឯងវាជាបច្ច័យឲ្យកើតទុកណាអាឆ្លាញ់ខ្លាំងហ្នឹងណាឆ្លាញ់ហួងហែងអានេះមិនមែនស្រឡាញ់ដោយមេត្តាទេប៉ុន្តែនិយាយវាស្រឡាញ់ហួងហែងហ្នឹងក៏ទុកហ៎ស្រឡាញ់នាងណានាងហ្នឹងទៅដើរមួយគេមកម៉េចចិត្តហ្នឹងម៉េច
មិនយល់ថាគេយករបស់អញគេវាចូលនៅក្នុងអាហារសេមេនោះអានេះយករបស់អញនៅក្នុងហ្នឹងមិញហ្នឹងហ្នឹងហើយពូរបស់ស្រឡាញ់មានចេះតែបានយើងហូតណាយើងស្រឡាញ់គេក៏ត្រូវការដែរយើងមើលទៅល្អគេក៏មើលឃើញស្អាតដែរណាដល់គេយកទៅកាក់ទុកដោយសារហ្នឹងហ្នឹងហើយវាជាបច្ច័យអញ្ចឹងបើទោះជាគេមិនយករបស់ជាទីស្រឡាញ់បែកទៅគេបែកចិត្តពីយើងទៅឥឡូវគេឈប់ស្រឡាញ់យើងហ្នឹងយើងខំស្រឡាញ់អូស្រឡាញ់គេឈប់ស្រឡាញ់យើងទៅមិនមិនដេកកាក់ទុកស៊ីវាមានសុខអីវាស្រឡាញ់ស្រឡាញ់ទៅមានតែហាមអីប៉ុន្តែគ្រាន់តែព្រះអង្គប្រាប់ទៅពីហេតុស្អប់ក៏នាំឲ្យពៀនឹងស្រឡាញ់នឹងក៏នាំឲ្យពៀហ្នឹងឃើញទេអញ្ចឹងបានអីម៉េចបើវានៅតែកើតពៀពួកវាដិតជាប់នៅក្នុងក្បាលយើងខ្លាំងណាស់ស្អប់ខ្លាំងណាស្រឡាញ់ខ្លាំងហ្នឹងមនុស្សដែលនៅចាំក្បាលយើងច្រើនជាងនរណាទាំងអស់គឺមនុស្សដែលយើងស្រឡាញ់ខ្លាំងហើយនឹងស្អប់ខ្លាំងស្អប់មុំចាំល្មមស្រឡាញ់មុំចាំមុំស្រឡាញ់ខ្លាំងចាំខ្លាំងគឺវាដិតវាដិតជាប់ក្បាលហ្នឹងអ្នកដែលចាំអាត្មាមិនភ្លេចគឺអ្នកស្អប់អាត្មាខ្លាំងនេះមួយហើយអ្នកធ្លាប់ស្រឡាញ់រាប់អានអាត្មាខ្លាំងហ្នឹងមួយជាមិត្តភក្តិក៏ដោយជាអីក៏ដោយឃើញទេបើអ្នកប្រហើរប្រហើរសំបីរៀនមួយគ្នាមិនជារាប់ខ្លាំងមិនជាស្អប់ខ្លាំងគេភ្លេចបាត់ហើយជួនកាលបើអ្នកដែលស្អប់អាត្មាកាន់តែខ្លាំងសំទោសមួយជីវិតហ្នឹងអ្នកមិនអាចលុបវត្តមានអាត្មាចេញពីក្បាលអ្នកបានទេអាត្មាអាចភ្លេចអ្នកមិនចាំអ្នកអញ្ចឹងណាតែអ្នកមិនអាចភ្លេចអាត្មាបានទេបើអ្នកស្អប់អាត្មាកាន់តែខ្លាំងអញ្ចឹងអ្នកជាអ្នកចងអញ្ចឹងណាក្នុងន័យហ្នឹងអាស្រឡាញ់អញ្ចឹងដែរអឺมันបានមើលម៉ោងនាឡិកាបង្ហាញថាលើស5នាទី6នាទីហើយពន្លុករស់ខ្ញុំកណាស្មោះស្ម័គ្រដើរតាមវាគាប្រពុតសុំបើស្មោះហើយវាយល់អីទៀតពន្លស្មោះហ្នឹងទៅយល់កុំស្មោះដោយមិនយល់បើអនុមោទនាដោយស្មោះប៉ុន្តែស្មោះទៅកើតវាទៅយល់ហ្នឹងហើយតែយល់ល្អហើយប៉ុន្តែយើងត្រូវពាក្យយល់យល់ពាក្យស្មោះហ្នឹងទៀតពាក្យស្មោះហ្នឹងមានន័យថាម៉េចហ្នឹងហើយអឺសខពលនេះសង្ស័យសរសេរសុខពលៈប៉ុន្តែឈ្មោះអញ្ចឹងអានមិនរួចទេមិនដឹងសួរថាម៉េចនេះហេតុអ្វីថ្ងៃថ្ងៃហ្នឹងសជឹងថជឹងងัวស្រអាយកថ្ងៃស្រអៃបានត្រូវណាបងអូនចូលឆ្នាំខ្លះខ្លះហ្នឹងមិនមែនខជឹងលัวស្រអាបតកទេគឺដាក់ស្រៈអះត្មងពេញបោខ្លះដាច់ខែ
អានឹងតាមដំណើរចន្ទគតិទៅចូលថ្ងៃណាក៏ចូលថ្ងៃហ្នឹងទៅវាអត់អីទេជាការបូកជុំនៃ calendar ចំថ្ងៃណាវាថ្ងៃហ្នឹងយើងទៅកែវាមិនកើតគ្មានសុខគ្មានចង្រៃអីទេចូលហើយក៏ហើយទៅនាវាជីវិតពលករស្រុកគេខ្ញុំកណ្ណាមានមួយសំណួរចង់ទូសួរថាអ្នកខ្លះស្បែកខ្មៅខ្មៅខ្សែចិនសែនរាល់ឆ្នាំយូរយូរទៅភ្លេចខ្មែរអស់ហើយធ្វើម៉េចបើអញ្ចឹងចិនមែនទែនអ្នកស្គាល់ថ្មគាត់ចិនមែនទែនគាត់ទៅដើរ holiday ណាថ្ងៃឆេងមិញគាត់គ្មានជ្រូកសែនជ្រូកអីគាត់ទេបើណាស់តែយើងអញ្ចឹងថ្មគិតថាចរិតមួយហ្នឹងជាចរិតមិនសូវល្អដែរហើយជាចរិតមិនមានការឃើញតម្លៃរបស់ខ្លួនឯងណាមិននិយាយរឿងខុសត្រូវអីទេវាអត់បានមានអត់ឃើញតម្លៃខ្លួនឯងព្រោះអាត្មាធ្លាប់មានអាចិតបែបហ្នឹងអញ្ចឹងបានអាត្មាគិតថាប្រជាជនដ៏ច្រើនក៏គាត់មានអា feeling បែបហ្នឹងដែរគាត់មិនអាចបង្ហាញថាគាត់ខ្មែរសុទ្ធអីបានទេខ្លាចគេមើលងាយដល់ប្រាប់គេថាកាត់ចិនអីចឹងណាអាហ្នឹងបាននៅក្នុងសង្គមហ្នឹងគេរាប់អានចង់ប្រាប់ឲ្យលយព្រោះអាត្មាធ្លាប់មាន feeling បែបហ្នឹងអញ្ចឹងវាអាចថាអានឹងវា spread ដល់ប្រជាជនទូទៅដែរឡប់មាន feeling អញ្ចឹងកាលពីក្មេងពីក្មេងធ្លាប់មាន classmate នឹងរៀនមួយគ្នាគេហៅឪពុកគេទីអីចឹងគេចិនណាហើយឯងហៅអ៊ូអ៊ូនឹងសម្រែញុកហ្មងណាចេះ feeling ដូចរៀងខ្មាស់គេហ្មងណាហៅអ៊ូហៅម៉ែអ៊ូនឹងដូចហ្មងទេហ្នឹងហើយប៉ុន្តែពេលមើលទៅតកូនមកវាខ្សែដែរញោមស្រីនឹងហៅទីហៅអីចឹងដែរប៉ុន្តែយើងនឹងទម្លាប់ហៅអ៊ូហៅម៉ែចឹងទៅប៉ុន្តែមាន feeling អៀនអៀនអានឹងខ្មែរកណាគិតទេដល់ពេលឃើញខ្មែរយើងជាធ្វើចិនអស់ចឹងទៅស្មានថាអូបែបមានអា feeling ហ្នឹងជួកាគាត់មិនមែនជឿហ្មងទេអញ្ចឹងបើ feeling ហ្នឹងកើតនៅក្នុងចិត្តរបស់ប្រជាជនខ្មែរយើងបែបហ្នឹងស្មានថាអាលាយថ្ងៃក្រោយមិនបាច់ណាមកម្លេះយើងឯងបើជាជំនឿអាហ្នឹងវាជារឿងមួយទៀតប៉ុន្តែបើកើតពីរបៀបអៀនណាអៀនមិនចង់ប្រាប់គេថាខ្មែរសុទ្ធព្រោះខ្មែរសុទ្ធជាងការគេមិនរាប់អានដល់កាត់ខ្លាប់បានឆ្លាតអីចឹងណាហ្នឹងហើយបើសិនជាមានអាគំនិតបែបហ្នឹងអាលាយយើងពួយក្រមួនមកហៅពួយក្រមួនរំលាយខ្លួនឯងដើម្បីចូលគេនឹងវាអស់មោទនភាពខ្លួនឯងបាត់ហើយមនុស្សទៅអស់ខ្លួនឯងចប់ហើយស្អីក៏ដោយទៅអស់ខ្លួនឯងចប់ហើយមនុស្សចង់ផ្សាយពីខ្លួនឯងឲ្យគេដឹងទៅមានខ្លួនឯងជាស្អីដូចផលិតផលអញ្ចឹងចង់ផ្សាយឲ្យគេ attract មកយើងវាទល់តែយើងគ្រប់គ្រងអាហ្នឹងដោយខ្លួនឯងចុះបើយើងខ្លួនយើងឡើងគ្រប់គ្រងអាហ្នឹងឯងហ្នឹងឡើងហ៊ានធ្វើខ្លួនឯងខ្មែរមែនតើណាហើយស្អាតថាអូខ្មែរស្រឡាញ់គ្នាស្រឡាញ់ស្អីខ្លួនឯងអត់ស្រឡាញ់ហ្នឹងអាត្មាមើលវាមិនឃើញស្រឡាញ់ហ្នឹងស្រឡាញ់ស្អីហើយអាត្មារងថ្ងៃមិនដឹងហៅខ្លួនឯងស្អីថាខ្មែរដូចមិនមែនចិនដូចមិនមែន
ខ្មែរគេថាតើធ្វើអីតើមានទៀន5ធូប5អីបើអាត្មាវាអត់អានឹងទៅទៀតបានអ្នកណាសួរក៏អាត្មាប្រាប់គេថាខ្មែរអញ្ចឹងណាកម្ពុជាកម្ពុជាមិនដែលលាក់ប្រវត្តិទៅដល់ប្រទេសណា travel around the world មិនដែលលាក់ប្រវត្តិទៅសួរមកកម្ពុជាខ្មែរអង្គរវត្តអញ្ចឹងប្រាប់តែអញ្ចឹងគ្មានដែលមាន feeling on ណាមួយទេហ្នឹងហើយម្នាក់ម្នាក់យើងមានខ្លួនយើងអញ្ចឹងទៅកុំលាក់មើលអាដេញនៅមករៀនស្រុកគេឲ្យតែមានកូនខ្មែរណាមួយប្រឡងរៀនចប់គេសួរមកពីណាអើអ្នកឯងជនជាតិអីចិនចប់អលាយហ្នឹងហៅថាពូជអលាយមិនមិនក៏មិនទៅជាសិទ្ធជាសេរីភាពប៉ុន្តែបើសិនតែមាន feeling ហ្នឹងខុសហើយគេថាខុសហើយគ្មានស្អីខ្លាំងជាងស្អីព្រោះជាតិព្រោះតកូលទេព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាបុគ្គលមិនឈ្មោះថាប្រសើរដោយជាតិដោយកំណើតឡើយដោយវណ្ណៈដោយជាតិឡើយបុគ្គលប្រសើរព្រោះគុណិតប្រសើរដោយអំពើល្អដោយពីព្រោះអាការប្រកាន់វណ្ណៈជាជាតិនេះជាតិនោះឬក៏វណ្ណៈហ្នឹងនៅឥណ្ឌាហ្នឹងខ្លាំងអាសម័យនោះព្រាមគេប្រកាន់វណ្ណៈអញ្ចេះគេថានៅក្នុងសាសនាហិណ្ឌូណាក្នុងសាសនាព្រាមហ្នឹងគេយល់ថាព្រំជាអ្នកបកើតគញ្ញាអញ្ចឹងបានថាស្មានថាឲ្យតែយើងយល់ថាព្រះអ្នកបកើតហ្នឹងដឹងពីណាអ្នកបកើតពិតប្រកបទេឆ្លោះគ្នាទៀតព្រះហ្នឹងខាងយេស៊ូនោះក៏មានព្រះមួយបកើតអញ្ចឹងមកនាងខាងព្រហ្មញ្ញនេះក៏មានព្រះបកើតដែរបើយើងគិតថាព្រះបកើតមាន2 3នរណាបកើតពិតប្រកបយកទៅគិតទៅនៅក្នុងសាសនាព្រាហ្មណ៍គេយល់ថាវណ្ណៈ4ហ្នឹងវណ្ណៈស្ដេចវណ្ណៈព្រាហ្មណ៍គឺចេញពីប្រអស់ប្រព្រំប្រព្រំបកើតតាមមាត់មកមកគឺថាបកើតចេញពីមាត់មកអញ្ចឹងហើយបានជាពួកព្រាហ្មណ៍ហ្នឹងគឺជាមនុស្សមានមាត់មុតជា untouchable វណ្ណៈហ្នឹងមិនអាចប៉ះបានទេមានពេលខ្លះខ្លាំងជាងស្ដេចទៀតវណ្ណៈហើយដល់ទៅវណ្ណៈក្សត្រចេញពីរោមទ្រូងពីបោះព្រំឃើញទេកន្លែងកើតរបស់គេហើយវណ្ណៈផ្សេងផ្សេងទៀតវេស្សសុត្រៈអីកើតពីផ្លូវវិអីទៅបើវណ្ណៈចន្ទដៀលកើតពីជើងខមគេចែកចឹងទៅមកហើយមកជួបព្រះសម្មាសម្ពុទ្ធគេនិយាយអញ្ចឹងប្រាប់ព្រះអង្គថាពួកគេប្រសើរដោយសារគេកើតពីអតីតណែប្រអស់ប្រព្រំបានព្រះអង្គសួរថាមនាលព្រាមណែឯងកើតពីណាកើតពីព្រាមមណីដែលជាម្ដាយហើយចុះម្ដាយណែឯងកើតពីណាកើតពីយាយយាយយាយណែឯងកើតពីណាកើតពីយាយទួតអីយាយយាយទួតកើតពីណាបើគាត់ជាកើតពីយាយលួតអីចុះយាយលួតណែឯងកើតពីណាកើតតតតតហើយណែឯងដែរឃើញពីណាកើតពីព្រំណែអត់បានបងថាខ្វាក់និយាយតាមខ្វាក់ហ្នឹងហើយអ្នកឯងបានស្អីតួអាងអីមកគិតថាវណ្ណៈព្រាមហ្នឹងវាប្រសើរជាងវណ្ណៈចន្ទដៀលហ្នឹងបានព្រះអង្គសួរថាមនាលព្រាមដូចឧបមាថាភ្លើងណែយកភ្លើងទៅធ្វើអីឧទាហរណ៍ថាដាំបាយយកភ្លើងទៅចម្អិនបាយអញ្ចឹងមានតែភ្លើងឆេះពីអុសកគីទេដែលធ្វើការងារឲ្យសម្រាប់ភ្លើងដែលឆេះពីអាចគោឬក៏ឆេះពីអាដើមតូចតាចអីដុតទៅមិនអាចយកទៅសម្រាប់កិច្ចការបានទេ
ទេបានដូចគ្នាថាដូចគ្នាអាកណអាចគោវាអាចចោលមកគេចេះដុតគោវាស្អិនបាយដូចតែគ្នានោះមនុស្សកើតពីស្អីក៏ដោយវណ្ណៈស្អីក៏ដោយឃើញទេកាមវាមានប្រយោជន៍របស់វាទៅដុតឡដុតអីដាក់អស់កគីមិនកើតឲ្យតែមនុស្សចេះប្រើឃើញទេអូពាក្យព្រះអង្គដាក់មកខ្ចប់ខ្ចប់ហ្មងហើយដូចពាក្យអញ្ចឹងអញ្ចឹងឯងបើយើងគិតថាអូធ្វើខ្មែរសុទ្ធទៅគេមើងងាយអញ្ចឹងអញ្ចឹងធ្វើជាបរទេសទៅអីទៅអូអាហ្នឹងលាយហ្មងអត់យល់តម្លៃខ្លួនឯងជាងកាមក៏ថ្លៃដែរបើសម្រាប់តែដុតភ្លើងទេអង្កាមដុតក្នុងឡងុំឡឃើញទេប៉ណ្ណឹងចាស់បន្តទៅទៀតទេលើម៉ោងបន្តិចហើយសៀស្រ័យប៉ះគំនិតប៉ះអារម្មណ៍ស្ទេអារម្មណ៍អីប៉ុន្តែយើងគិតទាំងអស់គ្នាទៅអាត្មាដូចមិនបានបបួលញាតិញោមទៅគិតអីប្រទេសធំដុំពេកទេកាន់តែទីបន្តិចបើយើងថែរសាមិនកើតផងស្រឡាញ់ខ្មែរលែងធ្វើខ្មែរអស់ហើយមិនស្រឡាញ់ស្អីគិតចឹងហ្នឹងធ្វើអន្តិចបន្តិចហ្នឹងទៅធ្វើអន្តិចបន្តិចហ្នឹងទៅបន្តិចបន្តិចបើបន្តិចធ្វើមិនកើតមុនធ្វើមេឃុំធ្វើមិនកើតធ្វើប្តីគេធ្វើមិនកើតមុនធ្វើមេស្រុកធ្វើមិនអីហ្នឹងចាស់សូមជាស្រ័យនិងសូមម៉ាស្ការលានិងមណ្ណពលាជួបគ្នាសប្តាហ៍ក្រោយបង